ថ្ងៃនេះខ្ញុំចង់និយាយទាក់ទងសុខភាពបងប្អូនសុខភាពនេះវាទៅនឹងទីផ្សារអាហារប៉ុនសុប្រានេះឆ្នាំខ្មែរបងប្អូននៅមានចំណងច្រើនបើអាហារប៉ុនមានស្គាល់ស្ពីរូលីណាស្គាល់មរុំស្គាល់នៅខ្លះទៅស្គាល់ប្រទីបទៅពើអាឡូវ៉ាណាខ្លះទៅស្គាល់ល្ងខ្មៅប្លេកស៊ីសាមីន ខ្លះទៅស្គាល់បេតាក្លូខេនមួយចិបបីមួយចិបបីមួយខ្លះស្គាល់រ៉ៃប្រេនផេងសម្រូបស្រូវអ្នកខ្លះស្គាល់ក្លូរ៉ូហ្វីលសម្រាប់ដុតលាងជាតិពុលកាឡុកទឹកពណ៌បៃតងនិងអាហារប៉ុនជាច្រើនទៀតធម្មតាក្រុមហ៊ុនផ្សេងៗគ្នាគេដាក់ឈ្មោះផ្សេងៗផ្សេងៗគ្នាអញ្ចឹងទៅអញ្ចឹងបងប្អូនអាចនឹងយើងច្រឡំបាល់ដែរហើយក្រុមហ៊ុន ចូលមកសុខផ្លែមានច្រើនមានរាប់មិនអស់ទេគេគិតថាវាជា100ក្រុមហ៊ុនឬក៏ជិត100យើងចង់ភាគច្រើនក្រុមហ៊ុនមកពីថៃម៉ាឡេចិនឬជប៉ុនអាហារបំពោះគឺមានតួនាទីទ្រទ្រង់ឬក៏ជួយប៊ូតប្រព័ន្ធថាធាតុសាមការពាររាងកាយ immune system in the body to be strong មកខ្លាំងប្រព័ន្ធធាតុសាមការពាររាងកាយនេះមាន white blood cell hepatitis cell B cell, unclear cell, natural clear cell. Và tổng hợp nó về bạc cai, về răng mòn, về kháng chống sốc phía bao dương nó cứ về răng mòn auto xoay vọt à. Chống ham phốt, bao nhiêu vậy tới việc đôi tập bài đi solo đi còn lại lại chơi nhỉ. Tầm nay dương hồ bài solo về đặt cột đồ về nơi chỉ bị chết đầy liên ca dương thực ca, liên ca dương thực ca là. ត្រូវការបន្លែផ្លែឈើ 10 មុខ 10 ពោះ 6 គ្នាក្នុងមួយថ្ងៃរាងកាយរបស់យើងត្រូវការទឹក mineral មិនទឹកឲ្យទៅហូបពេញពេញទឹកដែលមានជីវជាតិចិញ្ចឹមរ៉ែ 2 ទៅ 3 លីត្ររាងកាយរបស់យើងត្រូវការហាដែលមានប្រូតេអ៊ីនវីតាមីនជីវជាតិសរសៃរ៉ែដូចជាកាល់ស្យូមនៃជាដើមនេះត្រូវការទឹកខ្លាញ់ស្ករខ្លាញ់ដែលមានប្រយោជន៍ស្ករដែលមានប្រយោជន៍ស្ករត្រូវការស្ករបំលែងលឿន ប្រភេទប៉ូលីសាច់ឆ្អែតឬសាក្រូសរាងកាយរបស់យើងត្រូវការខ្លាញ់កូលេស្ត្រុលល្អខ្លាញ់ងីរលាយមិនមែនជាខ្លាញ់កកអត់ប្រយោជន៍កូលេស្ត្រុលអក្រក់ទេអញ្ចឹងជីវជាតិដែលត្រូវទ្រង់រាងកាយរបស់យើងគឺមាន 7 មានខ្លាញ់ស្ករវីតាមីនប្រូតេអ៊ីនជីវជាតិសរសៃហើយនឹងដែរវាអត់ទៅខ្វះមួយណាបានទេយើងត្រូវការចាំបាច់ណាស់នៅជីវជាតិទាំង 7 ដំបីគុតគងត្រូវត្រូវប្រព័ន្ធសារពាកាយើងតែយ៉ាងណាសួរតែយើងហូបគ្រប់គ្រាន់ណាបន្លែផ្លែឈើហ្នឹងហើយគ្រប់គ្រាន់ដប់មុខដប់ពោះហូបគ្នាយើងបានហូបគ្រប់ទេដប់មុខដប់ពោះហូបគ្នាសាច់យើងគួរហូបសាច់ត្រីច្រើនត្រីស្កាហ្នឹងហើយសាច់ជោគសាច់គោស្អីនេះយើងឲ្យហូបថ្ងៃបាន 2 ខាំកន្លះក្នុងម្នាក់ហូបលើពីហ្នឹងមានន័យថាយើងសន្សំនៅ កាកសំណល់ដែលប្រប៉ាក់បញ្ចេញចោលហើយអញ្ចឹងវាត្រូវឡើងអាស៊ីតអាចឈឺសន្លាក់អាចអីទៅឈឺក្រពះអីទៅទល់លាមកអីទៅយើងហូបសាច់ច្រើនទល់លាមកផងដែរអញ្ចឹងបានកាយរបស់យើងនេះវាត្រូវការជីវជាតិចំផងហើយនឹងចេះប្រមាណឬបរិមាណដែរយើងទទួលទានចូលទៅក្នុងពោះរបស់យើងនេះមិនមែនឲ្យតែពេញពេញក្រពះទេយើងត្រូវការកាឡូរីប្រមាណយើងត្រូវការប្រូតេអ៊ីនវីតាមីនប្រមាណ ត្រូវការមុខងារនៃអាហារសម្រាប់ដែលយើងយកមកបំពេញរាងកាយរបស់យើងនោះវាមានពណ៌អីខ្លះមានជីវជាតិអីខ្លះយើងមិនចេះតែហូបព្រាវព្រាវឲ្យប៉ោងទៅពោះពួកវាមិនកើតវាប៉ុណ្ណឹងអានេះអ្វីដែលខ្ញុំចង់ជម្រាបជូនបងប្អូនឲ្យយល់ថាតើការទទួលទាននោះវាមានសារៈប្រយោជន៍យ៉ាងម៉េចទៅដល់រាងកាយ ចំណីអាហារយើងគួរតែរើសដប់មុខដប់ពោះគ្នាសម្រាប់បន្លែផ្លែឈើជាងហូបបន្តិចៗទៅដល់បានដប់មុខដប់ពោះគ្នាថាមពលក្តីការឈោមក្តីជីវជាតិសរសៃក្តីគឺយើងយកចេញពីផ្លែឈើល្អជាងយើងយកចេញពីថាមពលជាពិសេសកាលណាយើងហូបសាច់ច្រើនវាអាចបណ្ដាលឲ្យឡើងអាស៊ីតទល់លាមកចោលជាតិពុលប្រហាក់បត់ដៃបត់ជើងយូរៗគ្នាយូរៗទៅឬដងបាតមកទៀត ថាណាវាស្ទះវាមិនស្អាតល្អតាមជាងពវៀនតូចអញ្ចឹងជីវជាតិដែលយកទៅ
cốt cung riêng cài bởi dưới có quý ớt bàn cực chẳng chẳng là bông bông dưới bị bỏ bà ha bánh đi sân chó chỗ đất tôn bỏ sợi bỏ YouTube nâng quý bị thả su sên hù xong chút subscribe nâng rút cận đằng nâng bây giờ tôi bàn nâng video hộp rộng thamay thamay chỉ chẳng tiếp.